សូមក្រុមនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណែកនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាឯកឧត្តមកុង សូផាន អភិបាលនៃគណៈអភិបាលខេត្តកណ្ដាល បន្តចុះពិនិត្យស្ថានភាពទឹកបើកំណត់ ផ្លូវលំបាទស្ថិតនៅកន្លែងមួយកន្លែងបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះបាទលោកអភិបាលខេត្តកណ្ដាលបាទលោកចាប់ផ្ដើមដើរត្រួតពិនិត្យហើយបាទដើម្បីបាទមើលឲ្យបានច្បាស់អំពីស្ថានភាពទឹកបាទពីព្រោះថាបណ្ដាខេត្តមួយចំនួនក៏កំពុងតែរងនឹងការបាទលេចលងដោយសារតែចំនួនទឹកភ្លៀងប្រមាណថ្ងៃនេះដូច្នេះបាទខេត្តកណ្ដាលលោកក៏ចាប់ផ្ដើមបាទដើរពិនិត្យមើលនៅតំបន់មួយចំនួនដែលអាចទទួលរងគ្រោះមុនគេ នៅក្នុងប្រទេសរបស់យើងបាទជាពិសេសនៅជាប់ភាគពាយ័ព្យបាទកំពុងតែទទួលរងនៅឥទ្ធិពលទឹកភ្លៀងនេះធ្ងន់ធ្ងរដូចជាខេត្តពោធិ៍សាត់ខេត្តបាត់ដំបងបាទនៅខេត្តបន្ទាយមានជ័យឧត្តរមានជ័យដែលអភិបាលខេត្តលោកកំពុងតែ បាទដុតដៃដុតជើងខិតខំប្រឹងប្រែងជំនឿក៏ដូចជាជួយប្រជាពលរដ្ឋបាទនៅទីនោះផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like